ສະໄດມາບ່ອນແນ່ນິຍົມເຈັດຈັດລຸຍຕາມປະປົນອອນລາຍຄັນນີ້ຂົມນັງຖືວິດີໂອຄລິບຫນ່ວຍຕຽວຕົງນັງແອບຫນ່ວຍໄດ້ແອບຂອງການຖືວິດີໂອຫຼືກໍອີ່ໃດຄືຍັງກັນຕາຈໍາຫນາຍດອບລາຕຶໃຫ້ນັງຍັງຖືຮູ້ສະໝາຈິດກົມບັນຖາມຕິດຄືຍັງອາດຕົວມາລູຈໍານວນໄປແອບນັງນະບາດຮູ້ 15 ម៉ោងហើយដល់យើងវាយថាទុំទីនេះមានសញ្ញានឹងដែលមានរូបដើមឈើហ្នឹងគឺយើងអាចដោនឡូតវាមកគឺយើងទទួលបានអខោនមួយប៉ុន្តែបើសិនជានេះអ្នកទាំងអស់គ្នាប្រើប្រើប៊ៃខុនគឺយើងភ្ជាប់វាជាមួយនឹងប៊ៃខុនទៅគឺអាចប្រើអាខោនទៅឆ្លាតប្រព័ន្ធប៉ុន្តែតែយើងចំណាយវាដល់ដុល្លារទៅយើងអាចកាត់យើងអាចទម្លងអាខោនយើងទៅជាអាខោនមួយដែលយើងអាចរលុយបានណាឥឡូវយើងទៅមើលអ្នកនេះយើងមើលទុំទីហ្នឹង มาได้ใช้ยิงในเป็นจิกไล่ตรงตีนទៅคือវាមានពាក្យសិតទៅនឹងគឺស្នើទៅលើកពូយើងណាហើយអាកន្លែងនេះគឺពោធិ៍បៃតងនេះគឺពេលដែលយើងទទួលបានលុយគឺវាមកខែនៅកន្លែងនេះណាឥឡូវយើងទៅមើលដើមឈើរបស់យើងអូខេវាចិត្តកន្លែងត្រីបៃនេះមកវាពាក្យ3ណា3នឹងដើមឈើរបស់យើងពេលដែលយើងឥឡូវសុំទៅមានតម្រិះទេបើមិនជានេះអ្នកនាងចង់ការខុសអ្នកនាងអាចកុំភ្លេចចតុមកខ្ញុំមកអាចមើលក្នុង เนี่ยแต่ก็ยังจำนายดอกล้านได้ยังตัวตัวมันจำนวนดอกตามดอกกาแล้วช่วงตัวมันหายดอกเนี้ยแต่ดอกกาเนี่ยยังตัวตัวมันอีกครั้งที่แอบเลยนะโอเคยังตัวมันอีกครั้งที่แอบนั้นมันยังจำนายเลยแต่แต่ดอกล้านได้ก็ยังตัวมันประมาณดอกกาแล้วนี่ตัวมันหายช่วงนึงเลยนี่ใช่ ពេលដែលយើងចំណាយដល់ដុល្លារគឺយើងបានទៅដល់ការទី1គឺយើងទទួលបានប្រហុកដុល្លារប៉ុន្តែក្រុមហ៊ុនរបស់យើងកាត់ទុកលុយដល់ទៅ60ដុល្លារសម្រាប់យើងលេងត្រង់ដល់ការទី2ដល់ទៀតណាតែចាយើងអាចបើកបានគឺ60ដុល្លារតែយើងត្រូវទទួលបានដល់ការទី2គឺយើងយកលុយ60ដុល្លារហ្នឹងទៅបន្តទៀតក្រុមហ៊ុនគាត់នឹងដាក់កាត់ទុកឲ្យយើងទៀតតែចាយើងទទួលបានលុយហ្នឹងគឺ261ហ្នឹងមែនតែយើងទទួលបាន256ហើយយើងទទួលបានទឹកប្រាក់តែ3 ក្រុមហ៊ុនគេកាត់ទុកយើង 251 ដុល្លារតែយើងទទួលបាន 384 ដុល្លារនេះយើងចំណាយតែដុល្លារទេដល់ការទី 3 យើងទទួលបាន 2500 ដុល្លារហើយក្រុមហ៊ុនកាត់ទុកចំនួន 1024 ដុល្លារហើយយើងនៅសល់ 1530 ដុល្លារយើងត្រូវទទួលហើយដល់ការទី 4 គេទទួលបាន 12240 ដុល្លារក្រុមហ៊ុនកាត់អស់ចំនួន 4096 ដុល្លារទុកតែយើងនៅសល់ 6140 ដុល្លារដែលយើងត្រូវទទួលបានហើយពីដល់ការទី 3 គឺយើងដល់ការទី 5 ទាំងក្រោយនេះគឺយើងទទួលបាន 19960 ដុល្លារហើយក្រុមហ៊ុនកាត់ទុកអស់ 16384 ចឹងគឺយើងសល់ចំនួន 20574 ដុល្លារដែលយើងត្រូវទទួលបានហើយពេលដែលក្រុមហ៊ុនកាត់ទុកអញ្ចឹងគឺយើងត្រូវចប់ដល់ការទី 5 ហើយគឺយើងទៅលេងនៅដល់ការទី1មកទៀតណាហើយគឺបើតែយើងចប់ដល់ការទី1គឺយើងទទួលបានកាយ 1 ដល់ការទី 2 យើងទទួលបានកាយ 2 ដល់ការទី 3 យើងទទួលបានកាយ 3 ដល់ការទី 4 យើងទទួលបានកាយ 4 ដល់ការទី 5 យើងទទួលបានកាយ 5 ណា ແລະກາລະນີຄືຫມາຍຄືມີໄດ້ຖ້າກາລະນີແຕ່ເພິ່ນເດຍັງດຳດອກດອລານະເພິ່ນເດຍັງຄືຍັງມັນ 160 ດອລາໃຫ້ກັດກົມຄົນກະເຕຕຸກ60ດອລາອັນນີ້ຄືໃນກົມຄົນກະເຕຕຸກຍັງບານ 640 ດອລາຄືກົມຄົນກັດຕຸກຈຳນວນ 250 ບໍ່ແມ່ນເດຍັງຮູ້ບານມະນຸດປານັ້ນນະເພິ່ນເດຍັງຮູ້ບານມະນຸດຕໍ່ຕໍ່ຕໍ່ຕິດຄືຍັງມີໄດ້ຍັງດຳມັນເຊື້ອ ពីដើមខែផ្សេងម្ដងអាត្រាម្ដងនេះអ្នកទំពីនឹងជួយរកសមាជិកបើមិនយើងរកបានគឺខាងមេក្រុមគឺគេនឹងជួយរកយើងបន្ថែមទៀតអញ្ចឹងបើមិនអ្នកទាំងអស់គ្នាចង់បង្កើតនៅទំពីអ្នកទាំងអស់គ្នាកុំភ្លេចជួយចុចមិនខ្លាចអាចទៅមើលនៅ description ក្រានហើយបើសិនជាអ្នកនាងចង់បង្កើតគឺសម្រាប់តេតងខាងខ្ញុំមកឬក៏តេតងតាមទេលេក្រាមណាអញ្ចឹងតុងទីនេះគឺគេលេងគឺគេអាចមកថាតុងទីនគឺមិនជឿមិតណាមិនជឿមិតគឺនេះឡានគឺគេទទួលបានណានេះពេលដែលគេលេងអ្នកមុនគេមកមុនគេទទួលបានមុនអ្នកក្រោយលេងក្រោយគេទទួលបានក្រោយណាយើងទទួលបានដូចគ្នាមានន័យថាយើងចំណាយដុល្លារគឺយើងទទួលបានចំណាយចំណូលដូចគ្នាមាន បានផ្សេងផ្សេងអ្នកខំប្រឹងបានច្រើនអ្នកខំប្រឹងបានច្រើនគឺបានធ្វើធ្វើគ្នាប៉ុន្តែយើងបានអ្នកមួយមុនគឺបានមុនអ្នកមួយក្រោយបានក្រោយហ្នឹងគឺលេងទំទីនណាអាហ្នឹងគឺដល់យើងលុយគប់អញ្ចឹងណាប៉ុន្តែក៏ក្រុមហ៊ុនគេដកលុយយើងទុកខ្លះទុក
สำหรับยังเล่นมันต่อติดไอ้แค่สำหรับวิดีโอรักยังไม่เป็นไรวันนี้ต่อไปช่องก็เพลย์ทำมันดังกรอมอ๋อหรือก็จำกระคอนมือแต่กล้องเตะกระด้างบอกยังเตะทำไมกระคอนนะเนี่ยแต่มันเป็นกล้องใบคอนก็ไอเล่นบ้านเนี่ยแต่มันเป็นกล้องใบคอนก็ไอเล่นในเกี่ยวกับเนี่ยบ้านเนี่ยนะกล้องแอปหนึ่งเอาคุยจะร่างกับจักรสนา